ឈ្មោះវងសវិសាអាយុ14ឆ្នាំខ្ញុំចូលថៃរិទ្ធុនតាំងពីអាយុ11ឆ្នាំនៅថៃរិទ្ធុនខ្ញុំចូលចិត្តរាំនឹងរ៉េបពីព្រោះខ្ញុំឃើញគេរ៉េបដោយលោកហើយខ្ញុំចង់ហាត់ហើយមួយរងដែរ Our goal here and our mission here is to become something more bigger, more of a, like you could say YMCA, I don't know if you know what a YMCA, a program of place where it's a 24 hour for kids, community center. It's open to everybody, to rich, to poor, but it's a safe place for kids to be here. If a kid is hurt on the street, they don't, say had an argument with their mom and dad, run off. Has a place to come where they could sit here and then somebody will guide them to either take them back home or just, you know, a safe place instead of them just running off and have nowhere to go. នៅថៃទូនឹងខ្ញុំមានទាំងអស់កំមុខនៅក្នុងអង្គការខ្ញុំមានកំតរំរ៉េប DJ ខ្មែរអង់គ្លេសហើយមកគូកំនូមួយនៅនេះខ្ញុំចូលចិត្តរៀននៅនេះផងសាលារដ្ឋផងហេតុអឺពីព្រោះពេលខ្លះខ្ញុំទៅរៀនសាលារដ្ឋខ្ញុំនឹកឃើញនៅនេះដែរពេលណាខ្ញុំមានពេលទៅនេះខ្ញុំមកនឹងអូ people might say hip hop is a bad thingin general. But without hip hop, there's no color. Without break dancing, without DJing, without graffiti. Rappers, singers, graffitis, color, there wouldn't be no color. So, and now, why are they teaching hip hop in university? Because it's a culture. They teach it and pass it back to the next generation. ខ្ញុំខ្លាចក៏អត់ឲ្យមកខ្ញុំយ៉ាងថាមកញ៉ាំអីហ្នឹងប៉ាម៉ាក់ខ្ញុំគាត់ឆ្លាប់និយាយដែរថាមករៀនទៅគាត់បានខាចូលបងប្អូនថាខាត់ពេលទេខ្ញុំមកហ្នឹងទៅគាត់ដឹងគាត់ខ្វល់ហើយខ្ញុំទៅចាំវិញទៅឲ្យខ្ញុំធ្វើការងារទៀតពេលឯសាលទៅរៀនរួមហ្នឹងវាមានអារម្មណ៍ថាវាល្អហើយព្រោះអានេះវាថាចំណេះមួយដែរណាប៉ុន្តែវាពាក់ព័ន្ធនឹងរៀនរត់យើងអត់អាចឲ្យវាទៅរៀនរួមហ្នឹងជាញឹកញាប់បានទេព្រោះខ្លាចខាតពេលរៀនរត់ច្រើនតាមពិតខ្ញុំឃើញគេនៅក្នុងចាក់សាក់ចាក់អីហ្នឹងថាអ្នករួមអីលេងសក់ក្តីធ្វើអីចេះនឹកឃើញឲ្យខ្លាចវាណាក្រុមអត់ល្អអញ្ចឹងណាតែរឿងវាហាត់រំហាត់អីអាហ្នឹងវាល្អហើយប៉ុន្តែដល់ពេលឃើញគេអញ្ចឹងយើងខ្លាចកូនយើងមកភ្លើតភ្លើនតាមគេអត់ចង់ឲ្យវាទៅរៀនទៀតព្រោះឃើញនៅហ្នឹងវាសិតតែអ្នកដែលចាក់សាក់ចាក់អីអញ្ចឹងយើងអត់ចូលចិត្តឃើញមកខ្ញុំអ្នកដែលរួមមួយខ្ញុំចឹងអត់ដែរថាច្រឡំកងកាងអីសក្តានល្អទេខ្វះអ្នកខ្លះអនចរិតអីចឹងតែបើគាត់ថាខ្ញុំហាត់រួមនឹងច្រឡំកងកាងចឹងខ្ញុំចង់ប្រាប់គាត់វិញណាអាហ្នឹងមិនច្រឡំកងកាងហើយក៏មិនឆ្លើយដែរបាទយើងចង់ឆ្លើយនៅយើងឆ្លើយដែរបើយើងអត់ចង់គឺចិត្តយើងអត់ទេ